យោ what's up យាយឥឡូវអត់ដឹងថាខ្ញុំនៅទីណាទេឥឡូវ1 2 3សប្រៃយ៉ាងនេះ weekend អត់ដឹងទៅណាសូជិះជិះទៅពីទៅពីឥឡូវជិះមកដល់សាលានេះបាក់បែកហើយចំណាស់ហើយបើសិនជាគិតពីអាយុវិញថាជាបងខ្ញុំ2 3តង់ហ្នឹងតែមើលជន់លើម្ដងគាត់ថាជន់លើមានអីខ្លះទៀតហើយមានតែកែបាយរំទុកទឹកខ្ញុំមកយីបាយគាត់ស្បមកខ្ញុំដាក់មកទេនេះគឺមិនមែនលក្ខណៈសាលាទេចង់ចូលលក្ខណៈទេហើយបាទនេះគឺតែបាយបាទតែបាយតែជាមួយហើយលំនាំតាំងពីជំនាន់អាចថាជំនាន់តាទូតយើងឥឡូវយើងធ្វើ house tour បន្តទៀតបាទគេថានៅលើចម្ងាយមិនដឹងថាអ្នកណាដល់អីខ្លះទេមិនទេដល់ណាបាទថាមានអីណាអូយអាក្រក់មែនទេអូយអាក្រក់ដល់ទីម៉ាញ់នោះសុំបែបអាយតម្លៃចំណាស់នេះល្បាតអត់ល្បាតអីហ្នឹងខ្ញុំមើល So yeah this is what you see you see អាគីដែលមានអាយុចំណាស់ពួកឥឡូវយើងមកមកកន្លែងទៀតហើយនេះគឺទៅនេះពេកចាដើរមើលលេងអញ្ចឹងណាដើរបង្ហាញអ្នកគ្នាមើលខាងក្រោយនេះគឺមានអាគីមួយទៀតហើយអាគីនោះបាក់បែកជាអាគីមួយមិនញ៉ាំទេអ្នកឥឡូវយើងចាំទៅចូលមើលខាងក្នុងអស់នេះចាំដឹងថាសភាពបាក់បែកហ្នឹងខ្លាំងប៉ុណ្ណាហើយចំណាស់នៃអាគារហ្នឹងប៉ុណ្ណាប៉ុណ្ណាខ្ញុំមានដៃទាំងអស់មានដៃសិតដៃខ្ញុំអត់ដឹងថាដៃជាដៃអីទេនេះសិតដៃទេនេះដៃក៏បែកអូចេញវិញហ្នឹងអូនេះអែមកនេះមកដល់ឥឡូវនេះអែមកអត់ដែរឃើញសោះក៏បែកទៅលាក់មកយ៉ាងអូក៏បែកទៅលាក់ជាខ្សែហ្មងបាទនេះគឺង៉ាយរបស់ខ្ញុំហ្នឹងគាត់ជាង៉ាយង៉ាយតាមគេដែរង៉ាយតាមគេតែអូឥឡូវនេះសពថតរូបអែមែនតើហ្មងគាត់ឃើញចង់មកថតរូបតែដាក់ដល់ពីបានតែថាចង់ថតរូបមកថតដល់នេះអូស្អាតមែនតើគាត់ថតរូបដូចពីប្លេមកហើយនឹងអត់សោះពេកឥឡូវយើងមកដល់កន្លែងស្ពានមួយនៅស្រុកលំខាត់ហ្នឹងចឹងវីដេអូថ្ងៃនេះគឺអត់មានអីទេគ្រាន់តែនាំអ្នកគ្នានាំអ្នកគ្នាឲ្យមើលពីទេសភាពផ្សេងៗនៅក្នុងស្រុកលំខាត់ឡាននេះស្ពានអត់ដឹងស្ពានអីគេតែសំខាន់ឡើងនេះហ៎ឡើងចាស់ហ្មងអត់ឃើញឆ្លងអត់ឃើញឆ្លងឡានកាត់ហ្នឹងណាអ្នកគ្នាមើលស្ថានភាពស្ពានមើលម៉ែគាត់ឈរនៅឡើងចង់ស្រីវចង់បញ្ជាក់ប្រាប់អ្នកគ្នាដឹងថាដ
ែយើងឃើញនៅក្នុងវីដេអូមានអាគារចាស់ចាស់តាំងពីយូរពីមកហើយហ្នឹងគឺដោយសារតែស្រុកលំផាត់ហ្នឹងគឺជាទីរួមខេត្តរតនគិរីកាលពីមុនដឹងកាលពីប្រហែលឆ្នាំនេះខ្ញុំមិនដឹងដែរតែនេះគាត់នៅតាមអីដែលខ្ញុំដឹងថានៅស្រុកលំផាត់គឺជាទីរួមខេត្តរតនគិរីពីមុនប៉ុន្តែឥឡូវត្រូវបានផ្លាស់ទៅក្រុងបានលុងវិញសូតែនឹងឯងជាហេតុផលដែលនៅក្នុងស្រុកលំផាត់នេះមានកន្លែងអាគារចាស់ចាស់សាលារៀនចាស់ចាស់ដែលតាំងពីជំនាន់មុនមុនមកហើយនេះមានកន្លែងផ្សេងទៀតមិនមែនជីកាត់ឃើញដែរប៉ុន្តែអាចបានឈប់ថតគឺមានកន្លែងចាស់ចាស់ជាច្រើនជាច្រើនមានរបៀបជាតាឆប់ទៀនអាគារសាលារៀនឬមួយក៏អីផ្សេងដែរហើយបានឃើញខ្លះខ្លះក្នុងវីដេអូហ្នឹងCome back, we went out at night and day, we enjoyed the life. I remember in your car, looking on till we were tired. Baby, you're my lullaby, you're my daylight. I miss you, I miss you. I miss those days, I miss those days. I miss you, I miss you. I like that too.អូនអូនអ្នកស្រោចផ្កានៅមុខវត្តស្រោចនៅពីណាគេអ្នកប្រាយស្រោចលោកអអហេឡូអូនហេឡូចាំមកហេឡូដាក់កាមេរ៉ាអញ្ចឹងអូនអាចជិះទៀតអីគេជិះឡាគេអូហើយមានបងប្អូនម៉ាក់នេះបងប្អូនម៉ាក់នេះបងប្អូនច្រើនមានបងប្អូនស្រីហ៎មានបងប្អូនស្រីអត់មានបងកំមុំអត់ទៅយ៉ាងណាឆ្លាតក៏ដែរនេះបងគាត់ទូហាយក្រុងឯងបងចាំមកលេងអញ្ចឹងយកពុនយកដៃហើយអូចាំដៃសុខសួរទឹកទឹកបងមកបណ្ណាទឹកហ្នឹងអូបទៅលេងបងដាក់អាំងហើយបងវាអាំងចូលក្នុងហ្នឹងហើយយកមកចាក់ហើយកាអូទៀតនៅភូមិនេះគេហៅភូមិអីគេអូនស្រុកលំផាត់មកឯងភូមិអីតែហ្នឹងខ្ញុំផាត់ដែរអូហើយនៅនឹងមានកំមុំតាដែរអូឆ្អត់ណាអឺឆើតាមមួយទៅច្រាមមួយទៅអត់តាមមួយណាគេឥឡូវមានច្រើនឬអត់ហើយហើយតាក់ទៀតខ្លះអត់លុយអឺថាមានកំមុំច្រើនចាំលើក្រៅខ្ញុំមកលេងទៀតណាអូណៃទៅណាទៀតណាខ្ញុំទៀងខ្ញុំពុះថ្មីពុះថ្មីណាអូពុះថ្មីនៅនោះហើយហើយមកវត្តនេះមកផ្នែកណាមកសូមអូនៅវត្តហើយជួយធ្វើការលោកចាស់ហ្នឹងហើយហើយរៀនណាទីម៉ែទី7អាខំរៀនយើងនៅកន្លែងណាដែរកុំភ្លេចរៀននេះសោះនេះឡើយអូនឯងនៅទីម៉ែអើខំរៀនអូនអនាគតខ្លួនយើងឯងនេះឡើយហើយកុំបែកឆ្វេងនេះផ្ដាស់នៅជាមួយលោកខំរៀនឥឡូវយើងគិតថាទៅផ្ទះវិញហើយដោយសារតែម៉ោង5ជាង6ថ្ងៃលិចចូលបាយបាយអ្នកនរអរគុណដល់ការមើលវីដេអូមួយនេះវីដេអូដែលគ្មានផែនគ្មានកម្រោងគឺថាចេះជិះជិះមកឃើញស្អីថនដល់ចូលវាទៅទីហីអរគុណអ្នកនរសម្រាប់ការមើលវីដេអូនេះសូមទោសរាវងឆ្កងជួបគ្នានៅវីដេអូក្រោយទៀតបាយ